Ok, bà chụp điệp số mặt tiền học niên trong vấn đề trong cùng YouTube chỉ tỷ group nâng chỉ tỷ đoán xóa cũng tại vì thay một can channel khác tên chí đại chia channel chạy lênនៅព័ត៌មានរថយន្តជូនដល់ពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិរបស់គ្នាបាទខ្ញុំសូមអធិស្ឋានផងដែរគឺខ្ញុំមិនបានធ្វើវីដេអូដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិរបស់គ្នាមួយរយៈកន្លងមកហើយបាទថ្ងៃនេះគឺខ្ញុំធ្វើវីដេអូមួយចែករំលែកអ្នកនរគ្នាគឺតាក់ទងទៅនឹងបាទខ្ញុំនឹងបង្ហាញអំពីរបៀបលុប maintenance បាទឲ្យ request បាទរថយន្ត Lexus RX 350ឆ្នាំ2016បាទអញ្ចឹងដើម្បីលុបឲ្យ maintenance request អញ្ចឹងយើងមើលទៅលើប៊ូតុងនេះបាទអញ្ចឹងកន្លែងនេះគឺសម្រាប់ប៊ូតុងហើយយើងមើលទៅនៅមុខងារផ្សេងណាបាទគេអញ្ចឹងយើងចុចលេខ1បន្ទាប់មកយើងចូលមកកាន់កន្លែងនេះ display ទៅបាទចូលមកកាន់ display បាទបន្តមកទៀតយើងជ្រើសរើសយកពាក្យកន្លែង setting ណាបាទកន្លែងរូបកងចាក់ហ្នឹងបាទនេះកន្លែងហ្នឹងបាទបន្តមកទៀតយើងបាទយើងចូលទៅកាន់នេះ vehicle setting បាទ vehicle setting មកបាទអញ្ចឹងយើងចូលមកកន្លែងហ្នឹងមកគឺខ្ញុំក៏ធ្លាប់ធ្វើបាទហើយចូលមកយើង enter ណាបាទបន្តមកទៀតយើងមាន schedule maintenance request និង oil maintenance request បាទអញ្ចឹងយើងលុបទាំងពីរណាប្រិមិត្តបាទអញ្ចឹងយើងលុបទាំងពីរแล้วយើងចុចជាស្រ័យបាទអញ្ចឹងយើងលុបទាំងពីរទាំង schedule ទាំង maintenance បាទអូខេចុចលើ vehicle setting មកបាទ enter តមកទៀតយើងលុបលើ schedule មុនបាទតមកទៀតយើងយកពាក្យថា yes បាទអូខេបាទបន្ទាប់ពីយើងលុបលើ schedule ហើយតមកទៀតយើងលុបលើ oil maintenance request បន្តទៀតបាទតមកទៀតយើងយក oil maintenance request បាទតមកទៀតយើងចុចយក yes បាទអូខេបាទឥឡូវការលុបរបស់យើងគឺបាត់ហើយបាទអញ្ចឹងយើងអស់ហើយអញ្ចឹងរបៀបលុបគឺមានតែប៉ុណ្្នឹងទេប្រិមិត្តបាទអញ្ចឹងយើងចូលទៅកាន់នេះមកយើងយក setting បាទបន្ទាប់មកទៀតយើង scroll រកពាក្យ vehicle setting enter បាទយើងចូល line schedule បាទតមកទៀតយើងយកមកកន្លែងនេះដែរបាទ vehicle setting enter oil maintenance request បាទអូខេអញ្ចឹងចប់ហើយមានតែប៉ុណ្្នឹងទេតើតើទៅរបៀបលុប maintenance request បាទសូមអរគុណសម្រាប់ការ